ម៉ាហ្វាយ19នាទីចាប់ដើមចាំមួយទឹក19នាទីចាប់ដើមមិនមានចាញ់ក្រៅតាមបន្ទុកទេតើលោកអ្នកញ៉ាំក្រៅរុកទៅជាអ្នកបញ្ជាការប្រគល់ជាអ្នកចាញ់ដឹកតាមបន្ទុកគូប្រគល់ឲ្យសម្រាប់បោះបង់ការប្រគល់ឬមួយក៏ការបញ្ជប់ពីសំណាក់លោកអ្នកញ៉ាំក្រៅមានតែមួយទឹកបន្តឲ្យមួយទឹកនេះគឺ9នាទីសម្រាប់ការខាងស្ពេចក្តីតាក់ប្រាក់ខាងពីរលើដល់ឯខ្លួនតែប្រាក់ជូនដល់ការពីម៉ាហ្វាយគឺ840ស្មើនឹង200ដុល្លារសម្រាប់អ្នកដែលអាចបាត់គូប្រគល់អំឡុងពេល9នាទីនេះផងដែរកាលកំពុងកំពុងសុខស្គីមកកំពុងធ្វើសៀមៃតាមនេះកំពុងតែផ្សាយផ្ទាល់នៅក្នុងចាក់ក្រទូខោក៏ជាបន្តនៅការទំព័រ Facebook Page ខំពូលនេះជានេះពីវិកកកលុកតាមមួយបាក់ទៅហើយពីគេណាក៏សុខស្គីចាំបងអត់ទៅក៏សុខចាជៀមជួរអ្នកបញ្ញត4អ្នកតែលេងកូនខ្មែរតែ4ចាំបានជៀមជួរពីអង្គបតែអរគុណមែនតើសម្រាប់ការចំណាយពេលវេលាជាមួយនឹងកូនខ្មែរអរគុណតាមកាតាឡាយកជើងពីកាតាកងសុខស្គីមបោះមួយចន្លោះទៅចន្លោះចាគូនេះមិនក៏ជ្រុលទៅទេព្រោះថាមានពេលវេលាច្រើនក្នុងការចាប្រដាក់គ្នាសុខស្ទៀបស្ទុកមួយសិនអាវុធអ្នកណាខ្លះអាវុធអ្នកណាខ្សោយតែគេដឹងហើយបោះមួយកាតាដៃគាត់ចាប់ក្រោយទៅសុខស្គីមព្រោះស៊ីមើលថយនេះសុខស្គីមជ្រុលជាងសេះអាចោកាប់លើមួយមួយពីព្រោះស៊ីមើលបោះកាយមួយទីកាលក៏សុខស្គីមអត់ត្រង់ចាំបបាយបងតែ3របស់នេះខ្ញុំសួតចាំ3សុខគុណ3សុខវាសនាសុខតែកលាងងប្រណាំងគុណខ្មែរបាក់មួយគាត់ចាត់ក្រុមកាត់តម្លៃមកជើងល្អមែនតើសម្រាប់កាណាកោធំស៊ីមើលក៏មិនធម្មតាកុសលរបស់លោកធំសភាសុខតែចាំអ្នកមានពេលនងគុណខ្មែរហើយហើយក៏អរគុណតាមអ្នកគាំទ្រគុណខ្មែរយើងដូចគ្នាកាត់សិនក្រោយមួយចាំតែនេះសុំគុំតិចសិនចាអត់ចេះតម្លៃទេតែប្រញាប់ប្រញាយតិចណាចាំតាចូលតមួយតពីរតក្រោយតលើកាត់តម្លៃមួយពីកាលកោសូសគីមសុំបញ្ជាក់ផងដែរថាការប្រគល់លក្ខណៈបានបីកាលកោអាចឆ្លេបានប្រសិនបើចេះឆ្លេដើម្បីបដាច់គួរមួយវិញគឺជាឈ្មោះរបស់បានបីបានឡើងបានបីគឺទទួលបានកាត់លើពីរដងកាត់បោះតែចុងកាត់លើសុំបន្ថែមល្បឿនសម្រាប់ការប្រគល់នៅតែវាយចឹងហ្នឹងសម្រាប់អត់ឃើញទេតែប្រាក់សោឲ្យថោវិញទៅហ្នឹងខំដាក់លុយធំឲ្យឯងបើចេះញ៉ាំទឹកចោលវិញ200ឡាគេណារោបានលោកចាប់9នាទី200កាត់តម្លៃមកជន់ពីកន្លងកំពុងកុំធៀវសុំសិនបើតាចូលពីសគីសគីបាត់ខ្លាច់ខ្លាច់ខ្លាច់មកម្ដងទេចន្លោះទៅលើតាចូលជាបន្តទៀតរំពុកមកចាំពីខុនសិបើមួយពីរមួយពីរកាត់បានទៅជើងពីខុនសិបើកាត់ជើងក្រោយពីខុនសិបើចាំសុំជម្រាបបងប្អូនដែរសិបើក៏បដូរជើងរបស់គាត់យកពីស្នៃចាំដាក់តម្លៃមកជើងតាអត់ឈឺទេខ្ញុំមើលដល់តែបើឈឺយកវិញតែសូមជាបន្តទៀតកាត់តម្លៃមកជើងទៀតសុំបន្ថែមល្បឿនតិចបានអត់អ្នកបងត្រង់សុំវិញគេក៏សុំដែរបាទចូលជាបន្តជ្រុំជើងសេះ1 សម្រាប់ចា4នាទី4នាទីដំបូងចាឥឡូវនេះសល់15នាទីទៀតទេណាចា5នាទីដាក់កាលកំណត់ដាក់ដល់ហើយបាទចូលបេះរង្វង់មួយចាំបេះផ្លាស្ទាលើកជើងបាត់តាចូលទុកទុកកែវិញកែពីចាំវាយជើងដល់សម្រាប់ទេបានវាយបាទតាចូលបុកទៅជើងប្រគុណមកវាយបាទតែប្រគុណគុណខ្មែរទេបាទចាអរគុណអ្នកដាក់
ឲ្យណាសុំបញ្ជាក់បន្ទោសដាក់ខ្លួនឯងស្ដាច់មិនខ្លាចគឺលើកកលាកងហ្នឹងឯងតែបងមួយដៃចូលចំចាក់កងរបស់កលាកងសុំសគីមតែចូលរបស់បញ្ជាក់របស់កលាកងបងខ្លួនឯងអត់ណាមួយចាំដាក់ដៃដល់ចូល1 2 1 2 1 2 1 2សុំសគីមឡងតែវាយចាំមកឲ្យពេញចិត្តតែណាចូលជាបន្តទៀតឯងញ៉ាក់ទុកចូលចាំខ្លាចចូលតែចូលចាំតឡាក់មកជើងហើយក៏បាច់1 2 2ទៅដាក់ដៃរបស់បញ្ជាក់សោអនុចិត្តចាចលោញាក់ញាក់រូបមកបច្ច័នទៅវិញពីកាលាកោហុនសេម៉ាលបៃមួយពីកាលាកោហុនសេម៉ាលកាត់តឡាញ់មកជុំពីសោសទីកាត់ចិត្តរាំពីសោសទីមកវាយអត់ការទឹកបំងសាដល់ជុំវិញពីមួយពីបាច់ឆ្វេងបេះស្នាសោសទីតាចូលដល់រេងថ្មីការសោយពីហុនសេម៉ាលជាចន្ទរីវារូបមកបច្ច័នចូលចុះជុំនេះដល់ជុំដល់ជុំថយតិចតិចពីកាលាកោហុនសេម៉ាលតើចុះពីសិកចាប់បានដៃរត់ទៅ
ជួយជួយបងថាទីបាយថាជួយជួយបងថាចាក់ជួយជួយចាក់ចាក់ចាក់តោះយ៉ាងតោះរបស់មកចាក់មួយចាក់ទៅរបស់យ៉ាងណាចាក់របស់ថៃបកបថយវិញតាចាក់ខ្លួនទៅវិនិច្ឆ័យចុងក្រោយជុំចាក់ថៃបងនេះសុំសង្កេតឈីញាមតាបន្តិចទុកស៊ីមកខ្លាំងមែនទេសុំគិតតាមជីយ៉ាងណាចុះតោះចូលបកកណ្ដាលដៃមួយស្រាលស្រាលសម្រាប់នេះទីចុះត្រង់តាប់ប្រាប់វិញទីចុះត្រង់បដាច់បានក៏បដាច់បាច់ចាប់បានហើយខាត់ល្បន់ក៏សមួយពីរបីបួនចាបាច់ហើយស្មានតែមួយថ្ងៃបាញ់ចឹងហ្នឹងថ្ងៃមកស្មៃចុះប៉ាសលេងល្អមែនតើល្អល្អការប្រកួតបានលទ្ធផលស្មើគ្នា